ផ្ទះពលរដ្ឋ70ខ្នងបានលិចលង់ទាំងស្រុងដោយសារទឹកទន្លេឡើងជាបន្តបន្ទាប់ខណៈមានទឹកចំនួនភ្លៀងលិចនៅតំបន់មួយចំនួននោះមកផ្ទះប្រជាពលរដ្ឋ70ខ្នងក៏បានលិចដោយសារទឹកទន្លេឡើងជាបន្តបន្ទាប់ក្នុងស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងលោកប៉ាល់កនមេឃុំផ្លូវទូកស្រុកកំពង់លែងបានឲ្យដឹងនៅរសៀលថ្ងៃទី27ខែកញ្ញានេះថាគិតមកដល់ថ្ងៃនេះផ្ទះពលរដ្ឋចំនួន62ខ្នងក្នុងភូមិពីខ្នងឃុំផ្លូវទូកស្រុកកំពង់លែងត្រូវបានទឹកទន្លេឡើងជន់លិចខណៈផ្ទះខ្លះត្រូវលិចពាក់កណ្ដាលនិងផ្ទះមួយចំនួនទៀតលិចប្រមាណកន្លះម៉ែត្រករណីគ្រោះធម្មជាតិនេះពលរដ្ឋបានលើកធ្នើក្នុងផ្ទះឲ្យផុតទឹកដើម្បីស្នាក់នៅជាបណ្ដោះអាសន្នដោយស្ថិតក្នុងសភាពប្រឈមបំផុតលោកមេឃុំបានបន្តថាទឹកទន្លេនេះនៅបន្តឡើងជារៀងរាល់ថ្ងៃនៅឡើយតែបើទឹកនៅបន្តឡើងខ្លាំងទៀតនោះពលរដ្ឋរងគ្រោះអាចនឹងត្រូវជម្លៀសចេញទៅរកទីទួលសុវត្ថិភាពពំខានសម្រាប់នៅទីនោះគឺមានតែវត្តថ្នល់ឈើទាលមួយប៉ុណ្ណោះដែលពួរបន្តិចពាក់ព័ន្ធនឹងករណីខាងលើអភិបាលខេត្តកំពង់ឆ្នាំងបានចាត់ឲ្យក្រុមការងារចុះទៅពិនិត្យមើលជាបន្ទាន់ដើម្បីដោះស្រាយតាមសភាពការជាក់ស្ដែងមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍